តេស្តវិជនចិតិ ikorop ចិនកម្រៀមຈັດពិធីនកាលឆ្លៃតបចាមឿងមាត់បើប្រធានសភាដំណាងរៃអាមេរិកជប់មេដឹកនាំតៃវ៉ាន់ដោយຈັດຕົកតុងមើលបែបនេះថានឹងคลายជាការបង្កហេតុនេះបាទតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី29ខែមីនាឆ្នាំ2023 រដ្ឋទេសជននៅថ្ងៃពុធនេះបានគម្រាមសងសើបបេសិនជាប្រធាន سف ាដំណើររ ih អាមេរិកលោក Kevin McCarthy ជួបមេដឹកនាំតៃវ៉ាន់លោកស្រី Tsai Ing-wen នៅក្នុងកំឡុងពេលដែលលោកស្រីក្រុងឈប់សំចតនៅសហរដ្ឋអាមេរិក នេះខែមេសាខ արկ ុកនេះໄດ້ចាត់ទុកទៅវិញបែបនេះថាខ្ល้ายទៅជាការបង្កហេតុនេះបើយើងតាមការចុបផ្សាយដៃទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃពុធទី29ខែមីនាឆ្នាំ2023លោកស្រីឈូវង្សៀនអ្នកនាំពាក្យរាជការឡៃកៃកាតៃវ៉ាន់របស់ចិនបានប្រាប់អ្នកសាព័ត៌មាននៅក្នុងទីក្រុងបេកាំងយ៉ាងដូចនេះថាដំណើរទស្សនកិច្ចឆ្លងកាត់នឹងឈប់សំចតរបស់លោកស្រីសៃអ៊ុនវិននៅសហរដ្ឋអាមេរិកមិនមែនគ្រាន់តែការរងចាំ នៅអាកាសយានដ្ឋានឬនៅសន្តិការប៉ុណ្ណោះទេប៉ុន្តែគឺដើម្បីជួបមន្ត្រីនិងសមាជិកសភាអាមេរិក លោកស្រីឈូបានបញ្ជាក់ថាប្រសិនបើលោកស៊ៃសៃពិតជាជួបជាមួយនឹងប្រធានសភាអាមេរិកលោកម៉ាកាទីនោះវានឹងខ្ល้ายទីជាកញ្ញុះញុំមួយទៀតដែលបំពេញយ៉ាងធន់ធ្ងោទៅលើកលការចិនតែមួយឲ្យប៉ះពាល់ដល់អធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ចិនបំផាំងសន្តិភាពនិងស្ថិរភាពនៅច្រកសមុទ្រតៃវ៉ាន់ដោយមិនបញ្ជាក់លម្អិតលោកស្រីឈូបានបន្ថែមថាយើងប្រឆាំងដាច់ខាតចំពោះរឿងនេះហើយនឹងຈັດវិធីនកាយយ៉ាងមុ mat ដើម្បីប្រឆាំងតបតទៅវិញគួរបញ្ជាក់ផងដែរថារដ្ឋមេដឹកនាំរបស់ໄតវ៉ាន់តែងតែធ្វើដំណើរឆ្លងកាត់សហរដ្ឋអាមេរិកនៅពេលបំពេញទស្សនកិច្ចទៅកាន់ដំណមិនអាមេរិកឡាទីនការ៉ាប៊ីននិងប៉ាស៊ីហ្វិកដែលទីបីជាមិនមែនជាដំណើរទស្សនកិច្ចផ្លូវការក៏ដោយប៉ុន្តែពួកគេប្រាថ្នាប្រះដំណើរទស្សនកិច្ចបែបនេះជាកិច្ចប្រជុំកម្រខ្ពួរ សហរដ្ឋអាមេរិកចាត់ទុកថាការធ្វើដំណើរឆ្លងកាត់របស់ប្រធានាធិបតីតៃវ៉ាន់ជាទម្លាប់ទៅហើយដែលចិនមិនគួរយកលេសនេះដើម្បីប្រើកម្លាំងលើតៃវ៉ាន់ឡើយលោកស្រី Tsai Ing-wen នឹងចាប់ផ្តើមធ្វើដំណើរសុខាភិបាលទៅកាន់បរទេសនៅថ្ងៃពុធសប្តាហ៍នេះ